តោះសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយទាក់ទងនឹងការ hide app ឬក៏លាក់ app ដែលយើងបាន download ហ្នឹងឧទាហរណ៍ថាអ្នកទាំងអស់គ្នាឲ្យគេខ្ចីទូរស័ព្ទយើងទាំងថាគេខ្ចីទូរស័ព្ទយើងទៅយ៉ាងអីយ៉ាងទៅហើយអ្នកទាំងអស់គ្នាចង់ឲ្យបែកធ្លាយដោយសារអ្នកខ្លះគាត់ខ្ចីទៅទៅដល់ពេលរួចពីទៅគាត់ចូលឆែកមើលញ៉ៃញ៉ៃអីអញ្ចឹងទៅអញ្ចឹងថ្ងៃនេះខ្ញុំប្រាប់អ្នកទាំងអស់គ្នាពីរបៀបលុប app ដែលយើងបាន download ទាំងអស់អញ្ចឹងនៅពេលដែលយើងលាក់វាបង្ហាញតែ app sin ទេមានន័យថាវាបង្ហាញតែ app ដែលរបស់ទូរស័ព្ទទេអញ្ចឹង app ដែលយើង download ទាំងប្រមាណគឺវាលាក់ឲ្យទាំងអស់អញ្ចឹងនេះវាជាសុវត្ថិភាពមួយដែរសម្រាប់យើងដែលអត់ចង់ឲ្យវាបែកធ្លាយហើយឧទាហរណ៍ថាអ្នកទាំងអស់គ្នាទុកទូរស័ព្ទឲ្យជាងឲ្យធ្វើដោថ្មដោអីទុកចោលអញ្ចឹងទៅអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅក្នុង setting មកដើម្បីយើងលាក់កម្មវិធី app ដែលយើងបាន download ទាំងអស់ដូចជា Facebook Telegram អីនឹងឆាតអីនឹងអញ្ចឹងយើងចូលកន្លែង screen time នេះមកតបមកអ្នកទាំងអស់គ្នាយកពាក្យថា content និង privacy restriction អាកន្លែងនេះយើងចុចបើកមកអញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាវាយ password ទៅអ្នកទាំងអស់គ្នាវាយអីក៏បានណាសំខាន់ណាស់អ្នកទាំងអស់គ្នាចាំឥឡូវទេហើយខ្ញុំវាយ password នេះអញ្ចឹងកន្លែងនេះយើងចូលមកកន្លែងពាក្យថា content restrict តបមកអ្នកទាំងអស់គ្នាមើលពាក្យថា app អញ្ចឹងកន្លែងនេះយើងយកពាក្យថា download អញ្ចឹងយើងបិទមក app ទាំងអស់ដែលយើងបាន download ហ្នឹងគឺវាបានបាត់ចេញហើយអញ្ចឹងវានៅតែ app sin ទេហើយមួយទៀតបើសិនជាអ្នកទាំងអស់គ្នាអត់ចង់ឲ្យគេឃើញរូបថតអញ្ចឹងឲ្យរូបថតហ្នឹងជាកម្មវិធី sin របស់ទូរស័ព្ទអញ្ចឹងយើងអាចចូលទៅហាយរូបថតបានរូបថតណាដែលយើងអត់ចង់ឲ្យគេឃើញទេយើងចុចហាយវាមកឧទាហរណ៍ថាខ្ញុំចុច select រូបនេះចុចអីឡើយចុចខាងក្រោមនេះចុចធំសម្រាប់ហ្នឹងចុចពាក្យថា hi មកអញ្ចឹងវានឹង hi ឲ្យយើងអញ្ចឹងកន្លែងនេះវាបានចូលនៅក្នុងកន្លែង hi នេះអញ្ចឹងយើងត្រូវតែ scan មុខទៅអាចចូលមើលរូបនឹងបានអញ្ចឹងណាអញ្ចឹងបើសិនជាអ្នកនរគ្នាចង់បើក app ហ្នឹងមកវិញអ្នកនរគ្នាចូលកន្លែង screen time ហ្នឹងដែរមកតោះមកអ្នកនរគ្នាចុចលុយហ្នឹងមកចុចកន្លែងយើងចូលបិទមិញហ្នឹងមកតោះ password មិញហ្នឹងមកអាកន្លែង app នេះអ្នកនរគ្នាយកពាក្យ allow all មកអញ្ចឹងវានឹងសូកម្មវិធីដែលយើងបានលាក់មិញហ្នឹងវាមកវិញទាំងអស់អញ្ចឹងវីដេអូរបៀបលាក់ app មានតែប៉ុណ្្នឹងហើយសង្ឃឹមអ្នកនរគ្នាពេញចិត្តវីដេអូនេះកុំភ្លេចជួយចុច subscribe ឲ្យខ្ញុំម្នាក់មួយផងដើម្បីទទួលវីដេអូថ្មីៗ